ដំណើរជីវិតនៃខ្ញុំចង់ព្រោះចង់បានសុំប្រានសុខតស៊ូតាំងពីតូចរហូតដល់ធំ ជុំតែនាងចិត្តចងចិត្តតាមគំនូបំបាយរូបខ្ញុំមិនឲ្យបានជប់ជុំនេះហើយខ្សែជីវិតកាំងវ័យពីអ្នកខ្ញុំ ខ្សែនៃជីវិតខ្ញុំតស៊ូពីតូចទៅមកដល់ធំ មានតែគេតាមគុំ មានតែគេតាមធាក់ មានតែគេតាមមកចាប់គួខ្ញុំ។ ជីវិតកវ័យដូចជាពួកខ្ញុំមិនស៊ីសាយចូលកុំច្រឡំ រស់នៅសពថ្ងៃខំសន្សំ រាល់ពេលឡើងឆាកខំបានស្រង់ ស្រាប់តែពេលនោះមានគេស្ទូវឹងរត់ប្រាប់ខ្ញុំថា បើគ្មានខ្សែទេកុំច្រឡំ កុំសង្ឃឹម កុំញញឹមវងរ៉េបដូចអ្នកសំតែចឹង ឲ្យយើងដឹងវិថីសិល្បៈគឺវាអញ្ចឹង។ ចង់យើងទៅប្តឹងក៏មេមិនខ្វល់ថាអ្នកខឹង ចុះបើស្រុកយើងនៅតែអញ្ចឹង ពេលណាទៅមានអ្នកចេះដឹងវរណោបេដង ពេលនោះសើលួប្រលឹងស្នាដៃដែលខ្ញុំខំពង្រឹង នឹកវាក៏ទៅជាអញ្ចឹង។ ចង់ឲ្យអ្នកដឹងពេលនេះខ្ញុំនេះក៏កំពុងខឹង ជីវិតកាវ័យលើសម្ដីពួកខ្ញុំមានតែអញ្ចឹង។ យ៉ាមិនថ្មីទេលបងវិត ហើយចុះបើពីរអ្នកខ្ញុំនេះចង់មានស្នាដៃចុះវាថៃយ៉ា តែជីវិតខ្ញុំកើតមកមានតែមួយ ដែលលើប្រថៃនេះគ្មានណាជួយ ពួកអាគ្នាច្រើនស្រណាឆ្លៀននេះរូបខ្ញុំមួយ។ តែជីវិតខ្ញុំកើតមកធ្លាប់ជួបទុកជួបការឈឺចាប់ពុករលួយ ក្មេងកូនអ្នកក្រដូចជាខ្ញុំគ្មានអ្វីដែលល្អ មានតែរឿងព្រួយ។ យើងកាត់ជាខ្មែរដូចតែគ្នា ចង់មិនមិនខំប្រឹងលើកស្ទួយ រឿងរ៉ាវជីវិតមនុស្សស្មុកស្មាញមិនចេះចប់ ប្រឹងសើចបត់ឡុក មានណាមកជួយ។ Yeah clear មកបង កូនចង់ឈ្នះតែងជួបទុក មកក៏ចង់ចាញ់តែងបានសុក មនុស្សមានមេត្តាមានជីវិតរស់នៅតែមកតក់ស្លុត បាទអ្នកគិតថាមានប្រាជ្ញា អ្នកគួរកំចាត់នៅមន្ទិលពីពាក្យលោកសា។ ជីវិតរបស់យើងត្រូវការតស៊ូ រីឯសត្រូវជាឆ្នាំពៅ ឧបសគ្គជាផ្លូវនាំយើងទៅកាន់នៅភាពតស៊ូ នាំយើងឲ្យបាននៃជោគជ័យ នៅជីវិតនៃខ្ញុំចង់រស់ចង់បានសុំប្រានសុខតស៊ូតាំងពីតូចរហូតដល់ធំ ជុំតែនាងចិត្តចងចិត្តតាមគំនូបំបាយរូបខ្ញុំមិនឲ្យបានជប់ជុំ។ យើងមើលដល់ឆានេះវិញម្ដង ចិត្តដែលស្រឡាញ់នៅតែគេផ្សង ប៉ុន្តែមិនមនុស្សតាមប៉ុនប៉ងមកថារូបខ្ញុំនេះចំឡងសាបោ អ្នកខួរបាបកចង់មានស្នាដៃទៅវិថី ឬមួយសិល្បៈមួយនេះវាខំនៅប្របីនៃ ធ្វើជាមនុស្សក៏មិនបាច់គេនិយាយ សុំប៉ុណ្ណានៃក៏ចេះលោកលៃ ខំប្រឹងកែច្នៃមានតែស្អីប្រសើរជាមនុស្សដើរកេះកៃ លួចលុយគេដាក់ប្លន់គេ ដាក់ក្តាត់អង្គុយចាំតែសញ្ញេ។ ខ្ញុំនិយាយពាក្យនេះខុសមែនទេ សុំតែលេងហូរមួយតើបានទេ? ខ្ញុំនឹងតស៊ូឈរការពារ ខ្ញុំភាវនាស្រែសោះទឹកដីកម្ពុជា ត្រៃលោសុកយើងមានវាសនាដូចជាផ្កាដូចពុននៅរឿយ ឲ្យឬស៊ូស្គីដាច់ខារូបខ្ញុំក៏មិនទន់ជាអ្នកធាននេះ ខ្ញុំចាំតែរលាស្ដាប់ទៅជាខ្មោច វានឹងញាស់ទៅជាព្រាយ ធ្វើសតាណើតហើយ។ បទនេះដែរក៏សូមផ្ញើជូនទៅដល់ពពួកអមនុស្ស គេហៅថាសត្វមកងាយឃើញភ្លើងហើយមិនខ្លាចភ្លើង ហើយកំពុងតែខិតខំរិះរកមធ្យោបាយអស់មិនហើយ ហើយកុំភ្លេចស្ដាប់ឲ្យចប់ហើយ។ បទនេះដែរក៏សូមផ្ញើជូនទៅដល់អ្នកគ្រប់គ្រងខ្ញុំបាទទាំងពីរយ៉ាស៊ីមួយទៀត គេសួរខ្ញុំខឹងអ្នកឬទេ ក្នុងប្រាធម៌ផងអ្នកវត្តខតិបរមៈត្រូវចេះអត់ ខ្ញុំសែនឈឺចាប់តែមិនមាត់ ដូចយកភ្នំភ្លើងមកសង្កត់ តែចិត្តរបស់អ្នកនៅទេវទត្ត ពេលអ្នកងាប់ទៅនៅរស់អវិជ័យចាំហាមាត់ ពេលអ្នកទៅខកកែដំរី បានអ្នកចង់ឲ្យខ្ញុំនាំផ្លូវសមត្ថថេយកត្រី បានអ្នកដើរផ្លូវមួយដ៏ល្អ គេឈ្មោះបវរអសរស័យ ពេលអ្នកស្លាប់ទៅតែរូបកាយគេឈ្មោះរុះរាយ គេឈ្មោះរបស់អ្នក ពួកអ្នកជាមនុស្សដេរឆាន ជាមនុស្សសាមញ្ញខាងខុសផ្លូវ ទងវអ្នកធ្វើគិតថាត្រូវ ពួកអ្នកយកខ្ញុំជាសត្រូវ តែចិត្តខ្ញុំវិញខ្ញុំយកពួកអ្នកធ្វើជាផ្លូវរេរេអបោ អរគុណច្រើនអាមេអនតែខ្ញុំចង់រស់ចង់បានសុំប្រានសុខតស៊ូតាំងពីតូចរហូតដល់ធំ ជុំតែនាងចិត្តចងចិត្តតាមគំនូបំបាយរូបខ្ញុំមិនឲ្យបានជប់ជុំនេះហើយ ខ្សែជីវិតកាំងវ័យពីអ្នកខ្ញុំ។